ឃើញកាដូញាក់សាច់ចំថ្ងៃខုပ်កំណត់កូនស្រីថូមីដឹកដៃសុវិសាចាញ់មកមកផ្ទះបើកភ្នែកមកស្រាប់តែឃើញគូរំលឹកឡើងវិញបន្តិចផងដែរថាអ្នកនាងសុវិសាគឺជាតារាចម្រៀងដ៏ល្បីម្នាក់នៅក្នុងផលិតកម្មរស្មីហង្សាមាសហើយមានបတ်ចម្រៀងបែបមនុស្សចេតនាច្រើនណាស់របស់វិសា ចំណងតែពំពីអារម្មណ៍អ្នកស្ដាប់ឲ្យលងដដែលស្ដាប់ប៉ុន្មានដងក៏មិនចេះច្នៃនិងធុញទ្រាន់ឡើយកាន់តែស្ដាប់កាន់តែពិរោះច្បាស់ចិត្តបច្ចុប្បន្នតារាស្រីរូបនេះកំពុងសាងក្តីសោកជាមួយស្វាមីនិងកូនស្រីសំណប់ចិត្តគឺអូនចេនីចាំមើលតទៅប៉ះជានឹងមានក្តីសោកនិងសុភមង្គលខាងຫນ້າព្រមទាំងនាំគ្នាទៅលំហែកាយតាមទីកន្លែងចិត្តឆ្ងាយមិនដាច់ឡើយ ជប៉ុនកាបិលធីត9ខែដុល្លារឆ្នាំ2022ត្រូវកន្លងផុតទៅប្រមាណថ្ងៃនេះលោកធាមីបានតែងឡានទំនើបមួយគ្រឿងម៉ាក BMW ជាប៉ាត់ជា M ណាស់ដោយសារទវាសង្ឃាំងបើទៅលើទៀតធាមីបានបញ្ជាក់ថាក៏ដូរសម្រាប់មនុស្សជាទីស្រឡាញ់ទាំងពីរនាក់ក្នុងថ្ងៃកំណើតកូនស្រីថងសាមូលលីណា ថ្ងៃទី9ខែ10ឆ្នាំ2022តែសំខាន់អត់ចាអស់កន្លែងចត់ហើយអ្នកចិត្តខាងទាំងអស់គ្នាសូមអត់អស្ចារ្យផងចំពោះការចត់ហៀបាញ់ដល់មុខផ្ទះបងប្អូនដោយសារតែទីធ្លាជាងទៀតខ្ញុំនឹងសន្យាឆ្នាំក្រោយសន្សំលុយរកផ្ទះមានទីធ្លាធំជាងនឹងអាចចត់បានពេលនេះតាមលទ្ធភាពសិនបងប្អូនមានតែអ្នកចុចចិត្ត thoy ដោយគ្នាទេបានយល់អារម្មណ៍នេះឃើញបែបនេះអ្នកប្រាប្រាក្នុង Facebook ច្រើនបាននោមគ្នានិយាយថាអបអសាតតប្អូនว้าวអមហួរសូមចូលរួមរីករាយជាមួយប្រូផងរំភើបណាស់ចានេះជាការខមមិនពីแฟนแฟนបន្តពីឃើញលោកทามីចាដល់គាត់បានចាត់តិញនៅរទុនសេរីទំនើប BMW Surprise ភារិច្ចរបស់គាត់ ចានៅក្នុងថ្ងៃគូកំណើតអូនចិននេះចាចាចំពោះតបព្រមីនេះដែរខ្ញុំសូមអរគុណតែព្រមនឹងសូមអរគុណនិងសូមគោរពលា